Anton! Yeah.
ាប្រធានគណៈកម្មាធិការជាតិរៀបចំការប្រកួតកីឡាប្រជាជាតិអាស៊ីអាគ្នេយ៍លើកទី32ឆ្នាំ2023បាទសូមផ្ដល់សម្ដែងស្វាគមន៍ទាំងអស់គ្នាបាទរបស់របស់យើង3 final round គាត់ត្រៃបន្តឆ្នះដៃហើយទីទឹកគួរសាច់ហើយឡើងគួរសាច់ហើយតែលើរួយហើយឡើងបោះដង្ហើមលើរួយហើយអេអេចាប់ហើយឡើងបានផងទេបាទត្រូវបងប្អូនយើងឡើងបាទវាយអត់ត្រូវបងបាទហើយបោះឈុតនៃបាត់ខោបងThank you.
ារទេបាទ